inheriting function មានន័យថាជាកត្តា algorithm ហើយកត្តា algorithm នៅក្នុងផ្នែកហ្នឹងគឺយើងនិយាយអំពីកត្តា algorithm ដែលគុណចូលសម័យកាលមិនអីចាហើយធ្វើឲ្យសម័យកាលខ្លះដូចជាសម័យកាលអីចានៅក្នុងហ្នឹងគឺយើងតាម e នៃ x y ខុសពី0ទៅលើអាចស្មើសម័យហើយថាកត្តា integral នៃសម័យកាលមួយនេះលុះប្រើតែយើងយកវាទៅគុណនឹងសម័យកាលទៅធ្វើឲ្យសម័យកាលខ្លះដូចជាសម័យកាលអីចាដូចនៃ x y ហើយថាជាកត្តា integral ហើយវិធីសាស្ត្រដើម្បីរកថាតើកត្តា integral នេះស្មើអីគេគឺយើងផ្ដើមចេញពីសម័យកាលអីចាសម័យកាលនេះ exact លុះប្រើតែយើងderivative ដោយផ្នែកនៃអនុគមដែលនៅខាងមុខ dx នេះគឺនឹង y គឺត្រូវស្មើនឹង derivative ដោយផ្នែកនៃអនុគមនៅខាងមុខ dy ហ្នឹងធៀបនឹង x ពីនេះក្រោយមកយើងធ្វើ derivative អស់សងខាងហ្នឹងទៅ y គុណនឹង n អញ្ចឹងយើងប្រើរូបមួយអុយគុណមួយ y គុណនឹង n ប្រើរូបមួយអុយគុណមួយណា derivative គុណមួយស្មើអុយគុណមួយបូកវិញគុណមួយយើងបានពីខាងខាងហើយបន្ទាប់គឺយើងត្រូវបោះសំសោតដែលជាប់ derivative នៃ e ទៅអង្គទី1ហើយសំសោតដែលមិនជាប់ derivative នៃ e មកអង្គទី2យើងបានអង្គទី1យើងសរសេរដដែលហើយអង្គទី2នេះគឺមាន e រួមប៉ុន្តែយើងទាញដល់ e ជាកតាទៅយកបានអានេះទាញដល់ e អញ្ចឹងវានៅសល់តែ derivative ដោយផ្នែកនៃអង្គទី1នៃ e ត្រឹមទៅហើយប៉ុណ្ណឹងយើងអាចសរសេរតាមបានដល់ e ត្រឹមហ្នឹងហើយត្រង់នេះនៅពេលដែលយើងទាញដល់ e ទៅអញ្ចឹងសញ្ញាទៅជាដល់ហើយ derivative ដោយផ្នែកនៃអង្គទី1នៃ f យើងអាចសរសេរបានបាទបន្ទាប់មកយើងនឹងសិក្សាទៅលើ e ករណីទី1បើសិនជា e ជាអនុគមនៃ x តែ1មានន័យថា e អត់មាន y ត្រឹមនៅក្នុងនោះទេនោះពេលយើង derivative ដោយផ្នែកនៃ e ធៀបនឹង y ត្រឹមគឺត្រូវស្មើសូន្យហេតុអីព្រោះត្រង់ហ្នឹង y ត្រឹមគឺជាអថេរហើយ e អត់មាន y ត្រឹមមានន័យថាវាជាចំនួនទេហើយ derivative ទៅគឺសូន្យយើងយកវាយកទៅជំនួសចូលក្នុងសម័យកាលអញ្ចឹងប៉ុណ្ណឹងស្មើសូន្យហើយគឺនៅសល់តែទាំងអស់នេះទេយើងឃើញថាកន្លែងនេះវាមានសញ្ញាដកដូចគ្នាយើងសម្រួលសញ្ញាដកនឹងចោលទៅហើយបន្ទាប់មកយើងបោះ n ទៅអង្គទី2វាទៅជាចោលវាទៅជាចោលបែបនេះហើយយើងប្រើវិធីញែកអាក់គេ e បោះមកអង្គទី1ហើយ dx បោះទៅអង្គទី2វិញជាបាត់ប៉ុណ្ណឹងប្រសិនបើយើងករណីទៅឃើញកំសោមនេះ m y ដល់ nx លើ n ឃើញវាជាប់អនុគមនៃ x គឺយើងតាមវាស្មើនឹង fx នោះយើងអាចករណីវាបានដោយគ្រាន់តែទឹកអង្គទីកាសងខាងជាបាត់ប៉ុណ្ណឹងហើយអង្គទី1នេះវាចូលរូបមន្តអង្គទីកា dx លើ e គឺឃើញលំដងដូចតាម e ហើយយើងនឹងទាញរ e ដែលយើងបោះលឹងទៅទៅជា e ស្វ័យគុណ
ហើយដោះចេញពីអំឡាយដាច់ខាតវាទៅជាបូកដងយើងអាចសរសេរបែបនេះបានអានអឺអឺដូចនេះអញ្ចឹងស្វែងគុណវាបូកបញ្ចូលគ្នាវាស្មើនឹងអង្គទី2ដូចហ្នឹងដោយសារតែយើងត្រូវការតែកតាអង្គទី3មួយដើម្បីគុណនឹងសមីការធ្វើឲ្យសមីការអ៊ីសាហេតុនេះយើងយកបូកដកអឺស្វែងគុណសេស្មើនឹង1ដើម្បីឲ្យមានស្រួលនោះ e នៃ x របស់យើងគឺស្មើនឹងអឺស្វែងគុណអង្គទី3 x ទី2ករណីទី2បើ e ជាអនុគមនៃ e ក្រិចតែមួយនោះដូចគ្នានឹងករណីទី1ដែរបើ e ជាអនុគមនៃ e ក្រិចហើយយើងយកវាទៅ derivative នឹង x អញ្ចឹងវាត្រូវស្មើនឹង0យកវាយកទៅជំនួសចូលក្នុងសមីការដែលយើង derivative ឃើញខាងមុខនោះនោះយើងបានវាស្មើគ្នាហើយក្រោយមកយើងបោះអំទៅអង្គទី2ទៅវាទៅជាចាយបានប៉ុណ្្នឹង e នេះយើងបោះមកអង្គទី1ហើយ d e ក្រិចបោះទៅអង្គទី2វិញគឺបានប៉ុណ្្នឹងបន្ទាប់មកបើយើងចារមីទៅឃើញកន្សោមទាំងអស់នេះគឺគាត់វាទៅឃើញវាជាអនុគមនៃ e ក្រិចយើងតាមវាដោយ0នៃ e ក្រិចនោះយើងអាចចារមីវាបានដោយទឹកអង្គទី3សរខាងដូចនេះយើងទៅអង្គការសងខាងហើយដូចទី1ដែរយើងទាញបាន e នៃ e ក្រិចគឺស្មើប៉ុណ្ណឹងហើយយើងយកកន្សោមនេះស្មើនឹង1កន្សោមស្មើ1ទៅយើងបាន e នៃ e ក្រិចគឺស្មើនឹង e ស្វ័យគូដកអង្គការ z នៃ e ក្រិច d e ក្រិចអញ្ចឹងហេតុនេះនៅក្នុងផ្នែកហ្នឹងគឺយើងមានកតាអង្គការ2គឺ e នៃ x និង e នៃ e ក្រិចដែលយើងយកវាទៅគុណនឹងសមីការដែលមិនអ៊ីសាធ្វើឲ្យសមីការខ្លាយទៅជាសមីការអ៊ីសាធ